បាទសួស្តីបងប្អូនបាទអញ្ចឹងថ្ងៃនេះខ្ញុំ clip វីដេអូថ្មីមួយទៀតតាក់ទងនឹង Scoopy មែននេះម៉ូតូនេះគឺជាប្រភេទពួក Scoopy សេរីចាស់បាទ010ដោយសារតែម៉ូតូនេះវាមានសភាពខ្សែភ្លើងវាគឺចាស់ខ្លាំងហើយហើយការរបស់ម៉ូតូនេះគឺនៅពេលដែលវាក្តៅខ្លាំងដេអត់ឆេះទេគឺពិបាកដេមិនងាយឆេះតែបើតិចឆេះស្រួលតែដល់ពេលក្តៅយ៉ាប់ឆេះតែគង់នៅពេលដែលកម្ដៅឡើងដល់80ឬក៏90ហើយគឺពិបាកដេក៏ឆេះហើយសម្រាប់ sensor នេះមួយនេះមួយដូចជា motor បូមសាំងបិចសាំងហើយនិង map sensor វាផ្សេងផ្សេងខ្ញុំបានឆែកមើលអស់ហើយគឺវាអត់មានបញ្ហាខូចទេសភាពវានៅល្អប៉ុន្តែនៅពេលដែលក្ដៅគឺមានបញ្ហាដេអត់ស្រួលហើយកម្ដៅធុងទឹក sensor កម្ដៅទឹកណា sensor កម្ដៅប្រេងសិនវានេះខ្ញុំបានឆែកមើលដែរវាអត់មានបញ្ហាទេប៉ុន្តែក្របរបស់វាគឺឆែកអត់ស្រួលទេពេលដែលក្ដៅខ្លាំងហើយរត់តែលត់ហើយនៅពេលដែលរត់ហើយគឺពិបាកបើឆេះអញ្ចឹងដោយសារតែខ្ញុំមានការសិក្សាបានពីមុនមកហើយខ្ញុំគិតថាដោយសារតែមូលហេតុខ្សែភ្លើងវាចាស់ខ្សែភ្លើងទាំងអស់នេះវាមានបញ្ហាដោយសារតែវាចាស់ខ្លាំងពេកទៅវាផ្ទុកចរន្តផ្ទុកភ្លើងមកវាគឺវាអត់បានគ្រប់គ្រាន់អញ្ចឹងហើយខ្ញុំក៏បានសារតែយើងបានសិក្សាមកហើយអញ្ចឹងយើងបានតរលាវាថែមមួយទៀតដើម្បីជំនួយភ្លើងពីក្បាលអគុយមកបាទចានេះគឺជារលាដែលយើងតបាទបាទអញ្ចឹងរលាដែលយើងតនេះគឺយើងយកនេះអា2ខាងនេះបាទអញ្ចឹងទៅតឹង2ខាងនេះយើងធ្វើជាបូកដកមានន័យថាយើងយកខ្សែមួយខាងទៅចាប់នឹងម៉ាស់តួកន្លែងណាក៏បានក្បាលអគុយខាងដកក៏បានហើយមួយទៀតគឺយើងយកទៅចាប់ជាមួយនឹងភ្លើងបើកសោនេះភ្លើងបើកសោដែលយើងបើកសោវាចេញមកខ្សែមកទៀតដើម្បីមកចែកមកកន្លែងប្រើប្រាស់ហ្នឹងអញ្ចឹងខ្ញុំយកមកតជាមួយរលានេះបាទតមួយរលានេះអញ្ចឹងយើងបានពីរហើយទី1អាខាងមួយអា2នេះអា2នេះគឺអាមួយខ្ញុំយកដាក់ខាងដកគុយខាងដកអាគុយនេះបាទគឺខ្សែខាងដកអាគុយហើយមួយទីនេះខ្ញុំយកចូលដាក់ខាងភ្លើងបើកសោចំណែកអាជើង2នេះអាជើងស្ពាន់ធំធំ2នេះបងប្អូនប្រកាសជាដឹងខ្លះរលាដេជើង4នេះប្រកាសជាដឹងលម្អិតរបស់វាពីគ្រឹះរបស់វាមូលដ្ឋានគ្រឹះរបស់វាណាអញ្ចឹងខ្ញុំមិនបាច់ចាំបកស្រាយច្រើនទេខ្ញុំមិនបាច់ចាំរ៉ៃរ៉ាប់ច្រើនទេគឺយើងតយកតែម្ដងទៅហើយសម្រាប់2ខ្សែទៀតគឺជើង30ជើង30នេះបាទជើងខាងនេះខ្ញុំយកទៅដាក់ចូលជាមួយបូកអគុយបាទបូកអគុយហើយអសល់ជើងកណ្ដាលបាទសល់ជើងកណ្ដាលដែលគេហៅថាជើង87ជើងយកទៅប្រើប្រាស់ហ្នឹងគឺខ្ញុំយកតជាមួយខ្សែភ្លើងបាទខ្សែភ្លើងបើកសោនេះប៉ុន្តែបងប្អូនខ្ញុំសូមបញ្ជាក់ខ្សែភ្លើងបើកសោនៅពេលដែលបងប្អូនបើសិនជាខ្សែភ្លើងបើកសោវាមានភាពពីរវាតភ្ជាប់ផ្ទះគ្នានេះគឺវារបស់វាពី original មកគឺវាភ្ជាប់គ្នាអញ្ចឹងនេះបងប្អូនណាគឺវាមានភាពភ្ជាប់គ្នាបែបនេះគឺវាភ្ជាប់គ្នាបែបនេះចេញពីកន្លែងបើកសោមកតែនៅពេលដែលបងប្អូនប្រើរលានេះយើងមកបូនទៅកាត់វាជា2ចេញបាទកាត់វាចេញជា2ហើយ1យើងយកឲ្យអាខាងជើង2នេះខាងរលាជើង2នេះអា1តបាទយើងយកអា1តមកខ្សែកន្លែងដែលចេញពីឌុយសោមកណាដែលយើងថាថាភ្លើងបើកសោហ្នឹងបាទយើងតនឹង1មកហើយសម្រាប់ដែលចេញពីអាគុយបាទអា1ដែលយើងយកទៅតបូកអាគុយហ្នឹងទៅពេលវាចេញមកប្រើប្រាស់គឺវាចេញអាកដាលនេះអាចើង87សម្រាប់យកប្រើប្រាស់ហ្នឹងគឺយើងតមកកន្លែងដែលខ្ញុំកាត់នេះបាទបាទតពួកគ្នាចេះមកបាទតទៅចូលមកអញ្ចឹងមានន័យថា
ខ្សែភ្លើងបើកសោដែលចេញពី original មកពីដើមទីមកគឺត្រូវការត្រូវបានកាត់ដាច់ទី2តាមនេះយើងយកខាងកលាតមួយទៀតខាងនេះតមួយទៀតបើសិនជាបងប្អូនអត់ធ្វើបែបនេះទេបងប្អូនចាប់តយកតែម្ដងហើយអត់បានកាត់ដាច់គឺម៉ូតូនេះឆេះធម្មតាប៉ុន្តែកាច់សោអត់រលត់ទេដោយសារតែវាមានភាពតបជាប់ហើយស្រេចអញ្ចឹងដោយសារតែនេះរលានេះវាបានវាបានយកភ្លើងពីក្បាលអគុយមកប្រើមកចូលនេះស្រេចអញ្ចឹងអានេះក៏ចូលនេះក៏ចូលអញ្ចឹងមានន័យថាបើសិនជាបងប្អូនតពុះគ្នាទាំងពីរនេះបាទទាំងពីរនេះគឺបងប្អូនដេកបិឆេះបានហើយកាច់សោអត់រលត់ទេតែបងប្អូនតអញ្ចឹងបានកាច់សោរលត់អញ្ចឹងខ្ញុំបានធ្វើតែមើលឲ្យគឺបាទរបៀបនៃការតរលាប៉ោចហ៎បើសិនជាយើងអត់បានលម្អិតវាទេយើងពងឆ្ងល់យើងប្រកាសជាមានការសង្ស័យអញ្ចឹងឲ្យតែឥឡូវវីដេអូនេះគឺខ្ញុំធ្វើដើម្បីចែករំលែកហើយខ្ញុំអត់ធ្វើច្រើនកលាក់ទេគឺខ្ញុំធ្វើតែលម្អិតអំពីរលាដែរទេគឺរបៀបនៃការតរលាថែមមួយទៀតដើម្បីឲ្យម៉ូទ័របូមសាំងបិចសាំងហើយនឹងម៉ូប៊ីនតួបាទបានភ្លើងចិញ្ចឹមគ្រប់គ្រាន់ដើម្បីឲ្យម៉ាស៊ីនម៉ាស៊ីននេះវាឆេះស្រួលដោយសារតែមូលហេតុដែលក្តៅខ្លាំងវាប្របាក់ឆេះដោយសារតែចរន្តភ្លើងវាຕົកនៅក្នុងខ្សែភ្លើងនេះឲ្យបានគ្រប់គ្រាន់អញ្ចឹងធ្វើឲ្យម៉ូតូនេះក្តៅបាក់ឆេះបាទអញ្ចឹងនេះគឺជារបៀបនៃការតរលាបន្ថែមហើយដូចខ្ញុំលម្អិតមិញអញ្ចឹងបើសិនជាបងប្អូនមិនបានកាត់ផ្ដាច់ខ្សែ